តើយើងគួរធ្វើអ្វីខ្លះមុននឹងប្រើប្រាស់ external hard disk ថ្មីសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយតាក់ទងទៅនឹង external hard disk ថ្មីថាតើយើងគួរធ្វើអ្វីខ្លះមុននឹងប្រើប្រាស់វាអូខេតាក់ទងទៅនឹង external hard disk នៅក្នុងវីដេអូនេះខ្ញុំសូមលើកយក Transcend Transcend Storage គឺជា hard disk មួយដែលមានការពេញនិយមនៅក្នុងស្រុកយើងក៏នៅបណ្ដាប្រទេសផ្សេងៗផងដែរដែលវាគឺជាផលិតផលរបស់តៃវ៉ាន់ដែលមានការពេញនិយមច្រើនអូខេតាក់ទងទៅនឹង external hard disk Transcend បន្ទាប់ពីយើងធ្វើការ plug in មកតើយើងគួរធ្វើអ្វីមុនគេអូខេភាគច្រើនគឺយើងតែងតែចង់ដឹងថាតើវាមានល្បឿនបែបណាតើយើងធ្លាប់គិតបែបហ្នឹងទេថា hard disk ដែលយើងទិញមកហ្នឹងយើងចង់សិក្សាឲ្យដឹងថាល្បឿននៃការ write in នៃការ copy តើល្បឿនវាយ៉ាងម៉េចដែរទីមួយយើងអាចដំឡើងនៅកម្មវិធី Drive Store Disk Mark 7នៅក្នុងកុំព្យូទ័ររបស់ខ្ញុំបានដំឡើងវារួចហើយនេះគឺ Drive Store Disk Mark ហើយយើងអាចធ្វើការ download នៅលើ website បានខ្ញុំនឹងដាក់ link នៅក្រោម description នៃវីដេអូនេះបងប្អូនទាំងអស់គ្នាអាចធ្វើការ download កម្មវិធីនឹងដាក់នៅលើកុំព្យូទ័ររបស់យើងអាចធ្វើការតេស្តល្បឿនទាំង external hard disk ទាំង hard disk នៅលើកុំព្យូទ័ររបស់យើងបានផ្ទាល់តែម្ដងអូខេវាមិនជាចាំបាច់ទេក្នុងការតេស្តក៏ប៉ុន្តែបើយើងចង់ដឹងកាន់តែច្រើនពីល្បឿននៃ hard disk នោះគឺយើងអាចប្រើប្រាស់កម្មវិធីនឹងបានមុននឹងយើងប្រើប្រាស់ hard disk ថ្មីដែលយើងទិញមកណាមួយពេលដែលយើងប្រើប្រាស់កម្មវិធីនេះយើងនឹងដឹងពីល្បឿនថាតើTranscend Storage នឹងយើងទិញមកគឺវាស័ក្តិសមទៅនឹង description ដែលគេបង្ហាញថាវាមានល្បឿនរហូតដល់ប៉ុណ្ណេះអញ្ចឹងយើងអាចធ្វើការតេស្តឲ្យដឹងថាវាជា hard disk ល្អកម្រិតណាអូខេនេះជាចំណុចទី1ដែលយើងគួរធ្វើចំពោះចំណុចទី2វិញនោះគឺតាក់ទងទៅនឹងកម្មវិធី RecoveRX នេះយើងអាចបើកចំពោះទៅនឹង Transcend ថ្មីយើងអាចធ្វើការ click បើកមកក្នុងនោះយើងនឹងឃើញ file 2ដែលគេដាក់នៅក្នុងស្រាប់នៅក្នុង hard disk ថ្មីនឹងស្រាប់ទី1គឺកម្មវិធី RecoveRX ទី2កម្មវិធី Transcend Elite អូខេឥឡូវខ្ញុំសូមនិយាយតាក់ទងទៅនឹងកម្មវិធីទី1នេះគឺ RecoveRX យើងបើកមកតើវាជាកម្មវិធីបែបម៉េចដែរRecoveRX នេះវាជាកម្មវិធីមួយជា software មួយរបស់ក្រុមហ៊ុន Transcend Storage ដែលវាមានភ្ជាប់ទៅនឹង Transcend នៅក្នុង Transcend ស្រាប់ដែលយើងអាចធ្វើការដំឡើងឬក៏មិនដំឡើងក៏បានតែបើយើងគិតថា data យើងមានសារៈសំខាន់នៅពេលដែលយើងលុបអញ្ចឹងហើយ Transcend RecoveRX នេះយើងអាច scan file ផ្សេងៗដែលយើងបានលុបហើយ recover មកវិញបានវាគឺជា software មួយ RecoveRX នេះវាជា software មួយដែលយើងអាចស្វែងរកឯកសារដែលយើងបានលុបដូចជារូបថតវីដេអូ music ជាដើមហើយវា support ជាមួយនឹង storage SD card USB plus ក៏ដូចជា SSD ជាដើមឥឡូវយើងអាចធ្វើការដំឡើងដោយសារតែខ្ញុំបានធ្វើការដំឡើងរួចហើយខ្ញុំសូមធ្វើការបើកជូនគឺវាមានសន្តានបែបនេះបាទគឺវាមានរូបរាងបែបនេះនៅពេលដែលយើងបើកកម្មវិធី recover នឹងមកវានឹងចេញបង្ហាញនៅ drive របស់យើងដែលមាននៅលើកុំព្យូទ័រដូចជា drive ដែលយើងបានដំឡើង Windows ដូចជា drive យើងដែលភ្ជាប់នៅលើនឹងក៏ដូចជា drive ដែលយើងភ្ជាប់ពីខាងក្រៅនេះជាខាងក្រោមនេះគឺជា external hard disk ថ្មីរបស់ខ្ញុំដែលខ្ញុំបានភ្ជាប់ជាមួយនឹងកុំព្យូទ័រនេះហើយវានឹងសូបែបហ្នឹងនៅពេលដែលយើងមានការលុបទិន្នន័យផ្សេងៗដូចជាវីដេអូរូបថតឬក៏ music ជាដើមហ្នឹងឧទាហរណ៍ជា drive នេះចឹងខ្ញុំបានលុបចេញពី drive នេះហើយខ្ញុំចង់ធ្វើការ recover វាខ្ញុំគ្រាន់តែចុចបែបហ្នឹងមកហើយយើងចុច next មកវានឹងបង្ហាញចូលមកផ្ទាំងមួយទៀតគឺវាបង្ហាញតាក់ទងថា
ថាតើយើងចង់ recover ទាក់ទងនឹង photo video document ឬក៏ ADA ឧទាហរណ៍យើងទាក់ទងនឹង photo យើងអាច tick ទាំងអស់ចឹងមក select all ឬក៏យើង select យកតាមប្រភេទJPG ឬក៏ PNG ហើយយើងចុចធ្វើការចុច next ត្រង់នេះវានឹងធ្វើការ scan ទៅលើ drive ហ្នឹងដើម្បីទាញយកទិន្នន័យរបស់យើងនឹងបានមកវិញជាបទពិសោធន៍របស់ខ្ញុំបានធ្វើការ recover តាមរយៈកម្មវិធីហ្នឹងតាមរយៈ software ហ្នឹងគឺវាបានផលមែនគឺអាចថាវាបានរូបមកពិតមែនក៏ប៉ុន្តែបើយើងធ្វើការ format deep format គឺវាមិនអាច recover បានមកទេតែបើយើងលុបធម្មតាអូខេយើងអាចទាញមកបានក្នុងរយៈពេលនៃការ scan ទៅតាមទំហំ file របស់យើងនេះតកតងនឹងកម្មវិធី RecoveRX ដែលយើងគួរមាននៅលើកុំព្យូទ័ររបស់យើងមុននឹងប្រើប្រាស់ internal hard disk ថ្មីយើងគួរតែដំឡើងវាផងដែរអូខេយើងបែកទៅវិញកម្មវិធីមួយទៀតដែលយើងត្រូវនិយាយគឺ Transcend Elite អូខេខ្ញុំមិនទាន់បានដំឡើងកម្មវិធីនឹងដែរឥឡូវយើងធ្វើការដំឡើងទាំងអស់គ្នាយើង right click មកលើកម្មវិធីនឹងហើយយើងចុច open ហើយយើងចុច yes អូខេវានឹងសួរយើងទាក់ទងនឹង select ភាសាយើងជ្រើសយកភាសាអង់គ្លេសហើយចុច OK អូខេចុច next ទៀតយើងត្រូវឲ្យ accept the agreement គេសិនមុននឹងយើងធ្វើការបន្តទៀតអូខេចុច next Transcend don't create stand យកពុដាអូខេប៉ុណ្ណឹងហើយយើងចុច next ទៀតមកយើងចង់ create លើ desktop ក៏បានយើងមិនចង់ create លើ desktop ក៏បានមានថាដំឡើងកម្មវិធីឬចង់ឲ្យវា show លើ desktop វានឹង show នៅម្ដុំនេះឥឡូវខ្ញុំចុចយក show ចុះយើងអាចធ្វើការលុបវិញបានទេ create a desktop icon ចុច next ទៀត install បានតើបញ្ចុច install មកកន្លែងនេះបើដាក់ tick launch Transcend Elite បន្ទាប់ពីយើងចុច finish វានឹងបើកកម្មវិធីនេះ auto បន្តិចតែម្ដងបើយើងដោះ tick គឺយើងត្រូវទៅចុចកន្លែងនេះដើម្បីបើកឥឡូវខ្ញុំយក tick នឹងហើយចុច finish អូខេដោយសារតែកម្មវិធីដែលមាននៅលើ hard disk ថ្មីដែលខ្ញុំទិញមកនេះគឺវា version ចាស់ទេ version 3.4 តាំងពីឆ្នាំ2019ខែ5ឯណោះដែលគេដាក់ដំឡើងលើនឹងចឹងហើយពេលយើងដំឡើងកម្មវិធីនឹងមកវានឹង load there is a new version available do you want to download now មានន័យថាវាសួរយើងតើយើងវាមាន version ថ្មីដែលយើងអាច download បានយើងអាច update បានអញ្ចឹងហើយយើងចុច yes មកដើម្បីយើងធ្វើការ download last version របស់ software ដែលមានឈ្មោះថា Transcend Elite នេះចុច yes នោះវា direct ទៅកាន់ website របស់ Transcend តែម្ដងមក transcendinfo.com ពេលនោះយើងអាចចុចធ្វើការ download ឥឡូវខ្ញុំសុំមើលលើកម្មវិធីដែលយើងកម្លាំងនេះបន្តិចសិនតើ version វាមិនដែរ about 3.4 check for update អូខេនេះគឺ version ចាស់ទេហើយចំពោះធ្វើការ update នេះយើងត្រូវតែទៅ download ពី website មិញអូខេឥឡូវខ្ញុំចង់ធ្វើការបិទសិនហើយយើងទៅកាន់ website ដែលវាប្រាប់មិញនេះគឺជា website របស់ Transcend តែម្ដងឥឡូវយើងធ្វើការ download last version សម្រាប់ Windows ឬក៏ Mac សម្រាប់អ្នកទាំងអស់គ្នាប្រើប្រាស់ជំរើសពីរហ្នឹងហើយឥឡូវខ្ញុំ Windows យក Windows មកយើងរងចាំបន្តិចអូខេលឿនដែរ53 MB បាទចំពោះwebsite នេះខ្ញុំនឹងដាក់ link នៅក្រោមវីដេអូនេះបងប្អូនទាំងអស់គ្នាអាចចូលតាម link នេះមកកាន់website នេះតែម្ដងដើម្បីធ្វើការ download បាន directly តែម្ដង scanning អូខេ open file
យើងចុច open file មកដើម្បីយើងធ្វើការដំឡើងម្ដងទៀតនេះគឺ version 4.4.0 មុនមិញគឺ version 3.8 ទេឥឡូវយើងចុច yes ដើម្បីធ្វើការ install តែម្ដង install ទៅលើ version ចាស់ពេលយើង install នៅចំពោះ version ថ្មីនេះគឺវានឹងទៅលុប version ចាស់ហើយចំណុចទាំង3នេះហើយដែលខ្ញុំចង់បង្ហាញជូនអ្នកទាំងអស់គ្នាថាមុននឹងយើងប្រើ external hard disk ថ្មីយើងគួរតែមាន software ទាំង3នឹងនៅលើ computer របស់យើងដើម្បីយើងងាយស្រួលក្នុងការប្រើប្រាស់នៅ hard disk របស់យើងគ្រប់គ្រងទិន្នន័យរបស់យើងបើយើងគិតថាទិន្នន័យរបស់យើងវាមានសារៈសំខាន់យើងគួរតែសិក្សារៀនតាក់ទងទៅនឹងកម្មវិធីទាំងអស់ហ្នឹងគឺវាងាយស្រួលក្នុងការប្រើប្រាស់ទេហើយក៏វាមិនជាចំណាយលុយអីដែរគឺយើងចំណាយលុយទិញនៅលើ hard disk ថ្មីរបស់យើងតែប៉ុណ្ណឹងតាក់ទងនឹង software យើងប្រើ computer នេះគឺ free ទេបាទគឺយើងសិក្សារៀនបន្ថែមទាំងអស់គ្នាដើម្បីបានដឹងតាក់ទងនឹងបច្ចេកវិទ្យានេះអូខេអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍សូមកុំភ្លេចចុច like ហើយនិង subscribe ដាក់កណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី channel របស់ខ្ញុំបាទអរគុណច្រើនសូមជម្រាបលាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀត